ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតណែអាយមកវិញអាយខ្ញុំមកវិញអាយមកវិញមកឆាប់សងវិញមកមិនអាយនោះទេមើលចុះវាសំខាន់ជាជីវិតរបស់នាងអើយសងវិញមកណែណែនាងណែនាងមានកាត់អីបាត់ទេចាញ់ទៅណែនាងចាញ់ទៅណែនាងណែពួកអញខកខ្ញុំធ្វើអីខ្ញុំតែយករបស់ខ្ញុំពីប្រាក់បត្រាគូធំនោះណែនាងស្ងប់អារម្មណ៍ទៅគ្មានបញ្ជាពីអ្នកប្រុសនិងលោកស្រីពួកយើងបណ្ដោយណែនាងទៅមិនបានទេណែថាម៉េចហាខ្ញុំជាអ្នកនាងត្រកូលមកមិនមិនជាអ្នកតោហេតុអីខ្ញុំចាញ់តើមិនបានណែនាងកុំឲ្យពួកយើងមានបញ្ហាអីប្អូនប្រុសអ្នកប្រុសមកគាត់ទៅនៅក្នុងបន្ទប់ធំហើយខ្ញុំថាណែនាងទៅសួរអ្នកប្រុសសិនទៅអីជាផ្លៃតែជួបបងធំអាចធ្វើអ្វីបានតើគាត់មិនហ៊ានធ្វើអីប្រាប់បត្រាគូធំទេខ្ញុំតែយកមកខ្លួនឯងល្អបំផុតឆ្នាំនេះហេតុអីបានជាអញទៅវិញចាំមិនបងមិនស្វាគមន៍ខ្ញុំទេអញ្ចឹងអំណោយទាំងអស់នេះខ្ញុំយកទៅវិញទៅល្អជាងអ្នកណាថាយើងមិនស្វាគមន៍អញនោះគឺច្បាស់ជាស្វាគមន៍នៅសម្រាប់ប្រហែលថ្ងៃសិនទៅណាយើងនឹងនាំឯងទៅស្គាល់ប្អូនស្រីថ្មីរបស់យើងផងនេះប្អូនស្រីថ្មីមែនហើយអ្នកប្រុសវិវរហើយមិននេះប្រាប់បត្រាយើងមានរឹកពីខាងសម្បត្តិខ្លាំងណាស់អ្នកនាងក៏រត់តាមខ្ញុំតាមមិនទាន់ពេលនេះមិនដឹងថាអ្នកនាងរត់ទៅដល់ណាទេចុះប្រាប់បត្រាប្រាប់បត្រាទៅបាត់ហើយចិនសឹងបាទប្រាប់ឲ្យអ្នកបំរើបាទតម្រេមកយាមនៅទីនេះឲ្យចំណែកយើងទៅរកអ្នកនាងអេបងធំខ្ញុំទៅផងអ្នកនាងអ្នកនាងណានៀងណានៀងអើយណានៀងអើយហើយទៅត្រង់មើលតោះតាណាបាត់ហើយចុះណានៀងបាទណានៀងចានកំរបស់ពូនទី9ខ្ញុំត្រឡប់ទៅយកវាវិញມັນបានលើនេះជឿគឺធ្វើលើឲ្យមិនទីប្រាប់បត្រាឲ្យខ្ញុំយកចានគោមនេះទៅសងវិញទៅមិនច្បាញ់ចាំប្រហែលថ្ងៃទៀតសិនទេពួកគេគិតថាយើងនឹងឈប់ខឹងប្រកាសជារកឱកាសសងគេវិញអ
ប្រាប់បត្រានេះដំណឹងដែលហានជាផ្ញើមកតើមានបញ្ហាអីទៅពេលអាស៊ីសើបដឹងត្រូវភូមិគ្រីចន្ទ្រាចាំបានពេលនេះប្រហែលជាស្លាប់ហើយហើយចុះសារសពរបស់គេជិះមកដល់រាជធានីហើយអាស៊ីតាមយើងតាំងពីតូចមកក្រៀបបន្សពអគិតទេក្រាបទូលមើលទៅភូមិគ្រីចន្ទ្រាដឹងខ្លួនពេលដែលហ៊ានយាស៊ីសើបដឹងហើយនោះគេគួរតែដឹងថាធ្វើដៃភូមិគ្រីចន្ទ្រាគ្រាន់តែជាភ័ស្តុតាងដែលមិនបានគ្រាន់តែជាឆ្នាំមួយចំនួនពួកគេគួរទៅលោកដៃលើកលែងតែរឿងនេះប្រកាសជាមានអាចកបាំងវិញដែលត្រូវលាក់បាំងមើលទៅគេមិនធម្មតានោះទេព្រះបត្រាមើលទៅលើកនេះពួកយើងជួបនឹងសត្រូវខ្លាំងហើយណាចិត្តដល់ថ្ងៃបុណ្យមហាគុំការដេញថ្លៃប្រាក់សម្បទានថ្ងៃនោះភូមិគ្រឿលៀមមិញយាប្រកាសជាមកត្រូវឆ្លៀតឱកាសនៅពេលនោះប្រាប់ហើយគេច្បាស់ជានៅដំណាក់ណែអាយនេះប្រការមិនបានសោះមកវិញជួហើយហើយបើជាមិនប្រាប់ពួកខ្ញុំមួយម៉ាត់បើខ្ញុំមិនទៅរកជាហ្វុយទេក៏មិនដឹងថាអាយមកវិញដែរគេអាចរវល់ការងារក៏ថាបានគេរវល់ការងារស្អីទៅមិនប្លែកឡើយរឿងសហាយស្មន់នៅខាងក្រៅសុទ្ធតែជាអ្វីដែររបស់គេតែជឿដែរទេដបខ្ញុំក៏មិនជឿដែរចាំឆឹងបាទថ្ងៃនេះឯងមិនយកស្រាល្អលេខមួយចេញមកទីខ្ញុំមកទៅវិញទីមិនព្រមទៅវិញជាដាច់ខាតបាននេះជាកំហុសរបស់ខ្ញុំត្រឡប់មកវិញមិនបាន5នាក់ប្រុសទាំងពីរក្មេងៗយកស្រាមកមកយើងផឹងមកជឿចាំឈិងថ្ងៃនេះក្នុងវាំងមានពៀចចាំអារម្មណ៍ថាព្រះបត្រានិងព្រះអម្ចាស់ទី7ចិត្តចង្អៀតចិត្តខ្មៅគឺធ្វើឲ្យដនាងត្រកូលមកនឹងធ្លាក់ទឹកកលមកប្រមាណថៃបញ្ជាឲ្យមនុស្សដាក់អាវុធសង្កត់នៅក្នុងគោមឲ្យនាងតកុលមូននឹងឆ្លងបន់ចូលឆ្នាំមិនបានថ្ងៃនេះមិនដឹងថាមានមនុស្សប្រមាណអ្នកទីរងចាំពិធីបន់បង្ហោះគោមសង្ឃឹមថាបានឃើញនាងមូឬថានាងមូគឺស្អាតដូចជាទេពធីតាប៉ុន្តែខ្ញុំមិនធ្លាប់ឃើញចាំឈឹងអាយធ្លាប់ឃើញនិយាយចេញមកចាំឈឹងមិនដឹងថាពីចចាមអារាមនេះចេញមកពីណាទេអាយមានបានស៊ើបហើយនៅនាងធ្លាក់ទៅក៏ព្រោះតែខ្ញុំប៉ុន្តែលះអាវុធសម្ងាត់វិញនោះដើម្បីយកជីវិតរបស់នាងពួកគេគិតថាជាអ្វីដែររបស់ខ្ញុំណាទីខ្ញុំនឹងជើងហ្វួយចាណាក៏មិនជឿដែរតែឯងមិនដឹងទេថាមនុស្សទាំងអស់នោះនិយាយគួរស្អប់ប៉ុណ្ណាប្រាប់ថាបងប្រុសគឺមិនទទួលស្គាល់ប្អូនស្រីដូច្នេះទើបត្រូវឲ្យនាងនៅតកូលមូនៅនិយាយថាឯងចង់សម្លាប់គេទៀតផងធន់ធ្ងរដល់ថ្នាក់នឹងណាឯងគួរតែដឹងផងទៅឯងមិនព្រមឲ្យនាងមកដំណាក់ប្រអងម្ចាស់ពួកខ្ញុំយល់ពីឯងរឿងនៅថ្ងៃ30ខែ12ប្រហែលថ្ងៃហើយរឿងក៏លេចលឺគ្រប់ទីកន្លែងពីចចាមអារាមស្ដាប់ទៅដឹកមីការសង្ស័យពីចចាមអារាមនិយាយថាខ្ញុំស្អប់ក្មេងព្រោះតែមានដាស់របស់ខ្ញុំប្រចាំជំនាញស៊ីហ្វេរហូតមកគ្រប់ត្រអញ្ចឹងម្សិលមិញនេះខ្ញុំបានដើរលេងក្នុងក្រុងចៃដន្យស្ដាប់លឺពាក្យថ្មីថ្មីប្រាប់ថាព្រះបិតារបស់ខ្ញុំគឺត្រកូលមូគឺធ្វើការដោះដូរគ្នាព្រះបិតាក៏ដើម្បីអរគុណដល់ត្រកូលមូអញ្ចឹងក្នុងការជួយមើលថែគេ3ខែនឹងការដេញថ្លៃប្រាក់សម្បទានរួចហើយក៏ប្រគល់ប្រាក់សម្បទាននេះឲ្យទៅត្រកូលមូតាមពិតគោលដៅពាក្យចចាមអារាមនោះគឺសំដៅដល់ព្រះអង្គម្ចាស់នេះពួកឯងសាកិនមកទេ
បើបិតារបស់ខ្ញុំទទួលខុសត្រូវប្រាក់សម្បទានរាជការនោះអ្នកណាជាអ្នកមើលការខុសត្រូវប្រាក់រាជការអ្នកណាគេបានយកនោះអ្នកដែលចង់បានគឺតាមខ្ញុំស្មាននោះគឺព្រះនាងធំព្រះនាងទី3ព្រះបត្រាពួកមន្ត្រីគឺសុទ្ធតែតាមដានទាំងអស់ច្បាស់ជាទូលដល់ព្រះអង្គហើយខ្ញុំជឿថាអនុរដ្ឋបច្ចៈស្ត្រីក៏ចាប់អារម្មណ៍អេអញ្ចឹងពួកឯងទាំងពីរអ្នកមិនចាប់អារម្មណ៍នោះទេមែនទេពួកខ្ញុំតាមមែនទេខ្ញុំនេះណាគឺជាកូនមេតបការពារក្រុងតែមិនបានការជើងហ្វុយគឺជាបណ្ឌិតប្រមឹកពួកខ្ញុំទទួលបញ្ជាពីមន្ត្រីទី3គ្មានគុណសម្បត្តិចូលបច្ចែងជាមួយគេនោះទេណាអញ្ចឹងពួកឯងគិតថាខ្ញុំយ៉ាងម៉េចដែរទេបើពៀវចចាំអារម្មណ៍សម្លៅដល់ព្រះអង្គម្ចាស់អាចទេដែលព្រះអង្គព្រមឲ្យប្រាក់សម្បត្តិធ្លាក់ក្នុងដៃព្រះអង្គម្ចាស់ទី7រីឯក្នុងដៃរបស់ឯងគ្មានព្រះបិតាគ្មានកម្លាំងទ័មលោកដៃនៅក្នុងរឿងរាជការមិនបានព្រះអង្គក៏ប្រាខ្ញុំវាគួរតែអាចទុកចិត្តបំផុតនោះគ្រប់គ្នាសុទ្ធតែដឹងខ្ញុំគឺមិនពេញចិត្តនឹងត្រកូលមុងតែបើសិនជាការដេញថ្លៃប្រាក់សម្បត្តិរបស់រាជការនោះឲ្យតែមានការប្រជែងជាមួយនឹងត្រកូលមុងពួកជើងប្រកាសជាព្រមទោះបីជាយើងព្រមដោះលែងត្រកូលមុងឲ្យគេដាក់ថ្លៃខ្ពស់ឲ្យគេរកស៊ីខូចខាតទុនបើដូចដែលនិយាយនេះហៅថាគឺត្រូវចាញ់បោកគេទាំងដឹងថាវាជាល្បិចកលតែនៅតែលោកដៃជួយមិនពិបាកចិត្តខ្លះទេរឿងគ្រប់ចាំពិបាកអ្នកណាសើចក្រៃមកគេប្រកាសជាដឹងខ្លួនមកផឹកទៅអមមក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 ណានៀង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 បងធំណានៀងនៅណារំមិនតាន់ឃើញទេរំមិនតាន់ឃើញទេតែគេត្រូវចោចាប់ខ្លួនទីដឹងឬថាថ្ងៃនេះគឺដាច់ឆ្នាំផងមានមនុស្សបង្កប់ខ្លួនច្រើនណាគឺអាចទៅរួចលោកអំលោកអំនាំមនុស្សមួយចំនួនទៅជាមួយខ្ញុំអាឡាំងឯងនាំមនុស្សនៅក្នុងផ្ទះតាមរកបន្តទៀតទៅចាំមិនច្បាស់ណាគឺត្រូវរកឲ្យបានសັບកន្លែងក្រាន់តែម្ដងបងឲ្យឯងជួយរកមនុស្សឲ្យបាត់ទៅហើយមិនតាន់បានសម្រាប់ផងរំខានឯងខ្លាំងណាមនុស្សសំខាន់ជាងទីនេះប្រកុលខ្ញុំចោះណាមិនអីទេនាងជើងល្អអ្នកនាងអ្នកនាងអ្នកប្រុសអ្នកប្រុសរកអ្នកនាងមិនតាន់ឃើញនោះទេអ្ហាអ្នកនាងអ្នកនាងឆាប់ឡើងជួយគ្នាតើលឿនឡើងប្រយ័ត្នផងណាទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតអ្នកនាងយ៉ាងតិចណាតាមពិតគឺជាគេស្មានមិនដល់ថាខ្លាចទៅជាដែលនាងតកុលមុំពិភពលោកនេះមូលមែនអេពូឈីអញដឹងខ្លួនហើយបងធំអញពិតជាដឹងខ្លួនមែន
តើតើកុំធ្វើឲ្យខ្លួនឯងបែបនេះទៀតអីតើបានទេមនុស្សច្រើនណាស់បារម្ភពីឯងមើលចាស់ពេលនេះមានរបួសទៀតផងបែបនេះឯងមានអ្វីបកស្រាយប្រាប់ប្រអងម្ចាស់ទី7ទេបងធំគឺប្រាប់បត្រាគូធំនោះគេយកចាន់កូនពូទី9របស់ខ្ញុំខ្ញុំដេញតាមមិនប្រយ័ត្នស្រាប់តែសន្លប់បងធំបងធំជួយយកចាន់កូនមកឲ្យខ្ញុំវិញផងយើងគឺរកវិធីតែឯងកុំសង្ឃឹមខ្លាំងពេករបស់នេះសម្រាប់ឯងគឺជារបស់មានតម្លៃប៉ុន្តែចំពោះប្រាក់បត្រាគឺគ្រាន់តែជាចាន់បាយតែប៉ុណ្ណោះទេថាមិនត្រូវចេញផុតគេនឹងអាចយកវាទៅបោះចោលហាគេបច្ចុប្បន្នវាចោលមែនទេសម្រាប់ថាក៏មានសង្ឃឹមខ្លាំងពេកសិជនមើលទៅមិនសូវឆ្លាតមិនដូច្នេះឯងមិនមែនបាត់នោះទេខ្ញុំនឹងនាំអ្នកបំរើពូកែឲ្យនៅក្បែរខ្លួនឯងរួចសម្រាប់បានល្អមួយរយៈនេះនៅក្នុងផ្ទះមានរឿងកាត់ឡើងជាច្រើនឯងកំដៅផ្ដេសផ្ដាសបងធំខ្ញុំសន្យាថាខ្ញុំមិនអាចលេងផ្ដេសផ្ដាសទៀតទេកុំឲ្យគ្រប់គ្នាបារម្ភសំបងកុំបញ្ជូនមនុស្សច្រើនមកបំរើខ្ញុំឯងនិយាយតែខ្ញុំសម្រេចចិត្តហើយណាឯងទៅតែដឹងខ្លួនត្រូវសម្រាប់បានច្រើនដូច្នេះហើយមិនត្រូវទៅណាទេលោកអមម៉ោឲ្យខាងផ្ទះបែកធ្វើឆ្នាំឯងហើយខ្ញុំតរិកាប្រាប់អ្នកម៉ែដើម្បីឲ្យគាត់បានធូរចិត្តបន្តិចតែយល់ទេសឺឈុននាងមើលថែអ្នកនាងឲ្យបានល្អលើកក្រោយបើមានបញ្ហាអីចាំបាច់ត្រូវតែឲ្យលោកអមម៉ោទៅរកខ្ញុំចា៎អ្នកនាងសម្រាប់បន្តិចទៀតតែកុំអីអេសឺឈុនចាប់មិញអ្នកណារកខ្ញុំឃើញអ្នកប្រុសចិនគឺគាត់មកផ្ទះជូនដំណើរដល់លោកស្រីនឹងណាអត្រៃហើយចិត្តដល់ថ្ងៃយុនសៀវហើយប្រហែលថ្ងៃនេះនៅក្នុងផ្ទះច្បាស់ជាមានមនុស្សច្រើនដល់ថ្ងៃនោះច្បាស់ជាអ៊ូអរជាមិនខានលើថាអ្នកមានប្រាក់ត្រូវបោះកូនចានចូលក្នុងទន្លេត្រូវទេអ្នកនាងចង់ទៅក្រៅមែនទេហើយខ្ញុំអបសុកចិត្តស្លាប់ហើយច្បាស់ជាចង់ចេញទៅដាស់លេងខ្លះហើយអ្នកនាងត្រូវខកចិត្តហើយអ្នកប្រុសបានដាក់បញ្ជាពួកខ្ញុំយុនសៀងគឺត្រូវនៅផ្ទះមើលថែអ្នកនាងឲ្យបានល្អខ្លាចថាថ្ងៃនេះអ្នកនាងមិនអាចចេញទៅបានទេហាដាដៀងលោកអម៉ាដាដៀងអ្នកនាងដល់ពេលហូបឆ្នាំហើយអ្នកនាងពិសារឆ្នាំតនៅក្ដៅនៅកើតអីតែនាងតែនាងយ៉ាងម៉េចហើយតើវាក្តៅពេកអីមិនអីទេក្រាន់តែបើមកធំក្លិនថ្នាំក៏ចង់ក្អួតទុកត្រង់នោះសិនតែចាបន្តិចទៀតចាំផឹងអញ្ចឹងនាងឆាប់សម្រាប់ឲ្យបានច្រើនទៅណាតែនាងត្រូវហូបថ្នាំឲ្យអស់ចាលោកអម៉ាសំតោផងពូទី9ប្រាជ័យទៀតហើយពេលនេះចាញ់តាណាមិនបានពេលនេះនៅត្រូវបារម្ភព្រោះមានគេដាក់ថ្នាំចាន់កុំក៏ត្រូវប្របត្រាគូធំនោះយកទៅបាត់ទៀតបើគេបច្ចុប្បន្នចាល់មែននោះគ្មានចាន់កុំតែលោកម្ចាស់ជួព្រមទទួលស្គាល់ខ្ញុំដែរទេអ
បងធំប្អូនស្រីបងដឹងខ្លួនហើយនៅដឹងខ្លួនហើយប៉ុន្តែនៅកណ្ដាលខ្លួននៅឡាយទេនៅសម្រាប់នៅលើក្រែចាំយើងនាំអញទៅជួបគេល្អណាស់យូឡងអើយពុកពុកជួយខ្ញុំផងជួយខ្ញុំផងលោកអំបាច់កាលោកអំមិនកាលោកអំមកដល់ទីនេះអញ្ចឹងព្រោះតកូនចក្រៃនេះហើយយើងគិតទៅគិតមកគេអាចទៅណាបានទៅធម្មតាមានតរឯងបើវាមិនទៅផ្ទះទេគឺយើងនឹងវាយវាងាប់អេឈប់ឈប់ឈប់សិនឈប់សិនខ្ញុំនឹងថាទៅផ្ទះពុកនឹងដាក់ទូខ្ញុំទៅខ្ញុំមិនទៅវិញនោះនឹងមានមុខមកនិយាយទៀតអីអ្នកណាឲ្យឯងទៅស៊ើបរឿងនៅភូមិមកគ្រឹះអសត់យើងមានកូនប្រុសតែម្នាក់បើឯងស្លាប់តើអ្នកណាមើលការខុសត្រូវប្រទីមេឃាពុកទៅមានកូនម្នាក់ទៀតទៅឯងអេអេលោកអំគឺថាអាឡាំងគឺគេនឹកខ្មែងកុំប្រកាន់នឹងគេឯណាអាផ្ទះខ្ញុំមានកញ្ជូនស្រាល្អបាត់ទុក20ឆ្នាំហើយលោកអំចង់ខ្លួនតិចទេបាត់ទុក20ឆ្នាំមែនហើយមិនតន់បានបាក់នៅឡើយទេតាំងចិត្តជូនលោកអំនៅទីនេះតែម្ដងទេចាំមើលយើងនឹងចាត់ការអីរបៀបមិនប្រៀបដាស់ហើយបានមានយល់ការអីសោះទៅអើយលោកអំចូលចិត្តបំផុតគឺស្រាខ្លាំងលោកអំអេសានសុំជូនលោកអំអាអេសានមានតែឯងទើបយល់ការមិនដូចជាកូនអំទុកចិត្តបានសោះហើយអាឡាំងប្រាប់ខ្ញុំរឿងនៅភូមិគ្រឹះអសន្នគេមានបំណងល្អលោកអំកុំខឹងគេអីណាបានឈប់និយាយពីគេក៏បានអេសានយើងមកថ្ងៃនេះព្រោះតែមានរឿងចង់ឲ្យឯងជួយបន្ទាញមេឃាតកុលមកនឹកបន្ទាញមេឃាគឺសាច់ញាតិនឹងគ្នាលោកអំគឺមានបញ្ហាគឺសុំអញ្ជើញមិនផ្សះចាជួយរបស់សេះគ្រប់គ្រងបានហើយប៉ុន្តែបាត់បងក៏បន្តិចដែរនៅយុគបុណ្យបរោះគោមនោះព្រះអង្គហៅពួកយើងឲ្យចូលគាល់ដល់ពេលនោះត្រូវទូលព្រះអង្គថាខ្វះសេះ2000ក្បាលពីសន់ដល់ពេលនោះជួយនិយាយដោះសារឲ្យបន្ទាយមេឃាផងហាត់អីខូចខាត់ធ្ងន់ធ្ងរដល់ថ្នាក់នេះអើយលើកនេះពុតជាធ្ងន់ធ្ងរណាស់ហើយបើថ្នាំបោមិនទាន់បន្ទាយមេឃាច្បាស់ជាវិនាសឈ្មោះដូចជាពួកយើងធម្មតាមើលតែបន្តិចដឹងហើយរឿងមួយគ្រាន់តែសបកក្រៅប៉ុណ្ណោះទេថាមិនត្រូវថ្ងៃណាមួយអាចនឹងត្រូវកាត់ក្បាលរបាំងមុខសូមជួយមើលរបស់ល្អសូមជួយមើលខាងនេះរបាំងមុខសូមជួយជួយមើលបោតាំងបាយស្គាល់តាំងម៉ែសូមជួយសូមជួយរបាំងមុខសូមជួយសូមជួយបោតាំងម៉ែបោតាំងម៉ែព្រះអង្គព្រះបុត្រាជាអ្នកមើលការខុសត្រូវប្រាក់សម្បត្តិរាជការមិនមែនជាបំណងព្រះអង្គព្រះអម្ចាស់ដល់ពេលសោយឆ្នាំហើយ
អីអឺចូលគាល់ព្រះអង្គនៅរាជវាំងយ៉ាងម៉េចហើយគេចង់បានប្រាក់សម្បទានរាជការតើមែនទេទូលបង្គំតឿនគេហើយប៉ុន្តែគេនៅតែចង់ទៅប្តីប្តាយើងត្រូវស្ដាច់នោះឃុំនៅរាជធានីអស់មួយជីវិតជឹកមិនអាចឲ្យអ៊ីអឺដើរជាន់ដានជើងគ្រាន់តែមើលការខុសត្រូវប្រសម្បទានរាជការមិនបានជើងត្រូវបញ្ជូនអ៊ីអឺចេញពីរាជធានីរួចតាំងជាព្រះអង្គម្ចាស់ទើបគេមានឱកាសពីលោធានគ្រប់គ្រងកំណប់ទើបអាចប្រមូលកងទ័ពទាំងអស់នេះមកបានដឹងទីព្រះអង្គម្ចាស់ខ្លាចតែអ៊ីអឺមិនខ្វល់រឿងនេះទេនិយាយប្តីប្តាអីហេតុអីក៏មិនខ្វល់ពីរឿងនេះគឺជាព្រះបុត្រាហេតុអីក៏គេធ្វើជាស្ដេចមិនបានយើងត្រូវតែរកវិធីឲ្យអ៊ីអឺចាក់ចេញពីរាជធានីរួចឲ្យគេធ្វើជាព្រះអង្គម្ចាស់យើងត្រូវតែរកពីលោធានឲ្យឃើញយើងព្រះអង្គចាស់ព្រះអង្គចាស់រាជពេទ្យចៅក្រែងបានសាយថ្នាំបន្តជីវិតទៅហើយហេតុអីសុកសងក៏ខ្លាចទៅច្បាប់នេះទៅវិញចឹងមុនពេលប្រោម្ចាស់សាយថ្នាំប្រោះព្រំជីវិតសុខភាពមិនសូវល្អស្រាប់ហើយប៉ុន្តែមិនមានធ្ងន់ធ្ងរដល់ថ្នាក់នេះទេឬមួយក៏ថ្នាំប្រោះជីវិតមានបញ្ហាថ្នាំប្រោះជីវិតពិតជាខ្ញុំយកមកមែនប៉ុន្តែមិនមែនមកពីក្នុងវាំងបើមានអ្នកចង់ធ្វើឲ្យប្រោម្ចាស់កាត់អីនោះនៅក្នុងដំណាក់នេះតើមានអ្នកណាចង់ឲ្យប្រោម្ចាស់កាត់អីទៅបើសិនជាគ្មានប្រោម្ចាស់ទេតើអ្នកណាសំបំណងជាងគេទៅកុំនិយាយបែបនេះអីព្រះជាជាកាន់ព្រះបុត្រាថ្នាំប្រោះជីវិតបានជ្រាបសពរាងកាយលទ្ធផលគឺល្អណាស់មានលទ្ធផលល្អចំពោះចិត្តពេលនេះព្រះអម្ចាស់មានរឿងព្រួយចិត្តខ្លាំងថែមទាំងមានការផ្ដាសាយហេតុនេះហើយធ្វើឲ្យឈាមក្នុងខ្លួនដើរមិនស្រួលទើបក្អកធ្លាក់ឈាមអីអើអាប្រោម្ចាស់ត្រង់យ៉ាងម៉េចហើយមិនស្រួលប្រកែកត្រង់ណាទេប្រាក់សម្បទានរាជការឯងកំលុកដៃអីព្រះបិតាព្រះអង្គឲ្យបុតមើលការខុសត្រូវរឿងប្រាក់សម្បទានលើកនេះរឿងដេញថ្លៃបង្ហោះគោមនោះបិតាទុប្រទេចុះបុតចាត់ការលើកនេះលើកក្រោយមិនឲ្យប៉ះពាល់ច្បាស់ខានរាជការរបស់យើងអាចគ្រប់គ្រងបានប្រមាណថ្ងៃយើងចង់បានពពុតនៅពេលនេះគឺទទួលពូឈីមកក្នុងដំណាក់វិញទស្សនារឿងភេទថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត